Chào mừng các bạn đến với buổi học số 31, tương ứng với bài học số 51 trong sách giáo khoa lớp 1. Chúng ta hôm nay sẽ học về đánh vần với phụ âm to to và tọ. Tiếp theo, mời các bạn theo dõi bài dạy của thầy Mai Quỳnh Tha. មេរៀនទី51ថ្នាក់ទី1យើងប្រកបនឹងព្យញ្ជនៈតនិងតបន្តក់យើងតពីមេរៀនទី50ណាបាទសូមបងប្អូនហាត់ប្រកបតាមលោកគ្រូទាំងអស់គ្នាបាទចាប់ផ្ដើមកនិងត កោតបាទអានថាកោតមកនិងតម៉ោតម៉ោតរោនិងតរោតបាទអានថារោតលោនិងតលោតបាទយើងអានថាលោត កោនិងតកោតបន្តក់មួយគត់គត់មកនិងតម៉ោតបន្តក់មួយមុតមុតរោនិងតរោតបន្តក់មួយរត់លោនិងតលោតបន្តក់មួយលុតបាទលុតពោនិងតពោត ពនិងតពតបន្តមួយពុតមនិងតមៀតបាទមនិងតមៀតបន្តមួយមាត់គៀនិងតគៀតគៀនិងតគៀតបន្តមួយគាត់ទានិងតទៀតទានិងតទៀតបន្តមួយតតធានិងតធាត ធានិងតធាតធានិងតធាតបន្តមួយធាត់កោអ៊ីគិណាបាទគិនិងតគិតបាទយើងអានថាគិតងងអ៊ូងូងូនិងតងូតជជអ៊ូជួជួនិងតជួតជួត មមអ៊ុមុនិងតមុតបាទមុតពអ៊ូពូពូនិងតពូតលអ៊ូលូលូនិងតលូតតអ៊ីទីទីនិងតទៀតពពអ៊ីពិនិងតពិតសត្រីស័ព្ទសោសោឧសុសុនិងតសុតបាទយើងអានថាសុតអត្រីស័ព្ទអោអោឧឧឧនិងតអ៊ុតថោអ៊ុំធំថោអ៊ីធាធានិងតធាតបន្តមួយធាត់ធំធាត់ងអ៊ូងូងូនិងតងូតទឹកនិងកទឹកបាទងូតទឹកសអំសំពនិងតពតបន្តមួយពុតសំពុតទៀងតតបាទទានិងងទៀងទានិងតទៀតបន្តមួយតតទៀងតតរុំពាត់បាទរអ៊ុំរុំពីនិងតពៀតបន្តមួយពាត់រុំរុំពាត់រលាត់បាទរលានិងតលៀតបន្តមួយលាត់រលាត់ងងឹតបាទងងអ៊ឺងឹនិងតងឹតងងឹតពូឈឿតដុតពូតពអ៊ូពូឈើអឿឈឿឈឿនិងតឈឿតដុនិងតដុតពូនិងតពូតពូឈឿតដុតពូតបូណាងូតទឹកពីង បអូបូណាងូនឹងតងូតទឹកនឹងកទឹកពៀនឹងងពៀងបូណាងូតទឹកពៀងបាទឥឡូវយើងមើលរូបភាពណាបាទលោតលោនឹងតលោតនេះគឺក្មេងៗលេងលោតអន្ទាក់បាទនេះរូបភាពបូណាងូតទឹកពៀងបាទនេះគឺរូបភាពអ៊ុតណាបាទអ៊ុតសម្លៀកបំពាក់អញ្ចឹងទៅណាបងប្អូនបាទបាទអរគុណបងប្អូនតាយើងអានម្ដងទៀតបាទយើងអត់ចាំបាច់ប្រកបទេម្ដងនេះគឺយើងអានយកតែម្ដងកោតម៉ោតរោតលោតគុតមុតរត់លុតពោតពុតមៀតមាត់ទៀតគាត់ទៀតទាត់ធៀតធាត់គិតងូតជូតមុតពូតលូតទៀតពិតសុតអ៊ុតធុំធាត់ងូតទឹកសំពុតទៀងទាត់រំពាត់រលាត់ងងឹតពូឈឿតដុតពោតបូណាងូតទឹកពីងអរគុណបងប្អូនបាទនេះគឺរូបភាពលោតអន្ទាក់ណាបាទនេះគឺរូបភាពបូណាងូតទឹកពីងនេះគឺរូបភាពអ៊ុតណាបាទ Cảm ơn các bạn đã theo dõi video. Chúng ta đã kết thúc bài học về phát âm với phụ âm to, bà tọ. Chúng ta sẽ gặp lại nhau ở những bài học tiếp theo các bạn nhé.